OK អ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel KH Online ហើយនៅក្នុងថ្ងៃនេះខ្ញុំមានការបង្ហាញជូនចែកជូនទៅដល់ពុកម៉ែបងប្អូននៅរបៀប set up bank ធនាគារចូលក្នុង account TikTok ហ្នឹងហើយហើយនៅក្នុងក្រុមរបស់យើងគឺមានការសំណូមពរពីបងប្អូនច្រើនមែនទែនហើយខ្ញុំធ្វើវីដេអូពាក់ព័ន្ធជាមួយនឹងការ set up ជាមួយនឹង TikTok ហើយហ្នឹងហើយឥឡូវនេះយើងកុំឲ្យខាត់ពេលវេលាយូរយើងធ្វើការចូលមកកាន់ TikTok របស់យើងមក OK នេះបងប្អូនធ្វើការចូលមកកាន់ account TikTok របស់យើងមកតិចសិនហ្នឹងហើយអ្នកទាំងអស់គ្នាដល់ពេលដែលយើងចូលមកដល់កន្លែងហ្នឹងយើងធ្វើការចូលមកកាន់ account របស់យើងនៅកន្លែងនេះមកចូលមកកាន់ account របស់យើង OK ហើយក្នុង account មួយនេះខ្ញុំបាន set up ហើយឥឡូវខ្ញុំធ្វើការរើ account មួយសិន OK ហ្នឹងហើយអ្នកទាំងអស់គ្នាហើយនៅក្នុង account នេះគឺខ្ញុំទើបតែបង្កើតបានរយៈពេល2ម៉ោងទេអ្នកទាំងអស់គ្នាហើយគេថាផ្ទុះមែនតើ account TikTok Brazil អ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញចែកជូនទៅលើ account Brazil OK ហើយឥឡូវកុំឲ្យខាត់ពេលវេលាយូរយើងធ្វើការចូលមកកាន់ត្រី3ខាងលើនេះមក OK ចាំតិចបងប្អូន OK ឥឡូវយើងធ្វើការចូលមកកាន់ត្រី3នៅខាងលើនេះនៅពេលដែលបងប្អូនចូលមកកាន់ត្រី3បងប្អូនក្រឡេកមកមើលកន្លែងថានេះកន្លែង TikTok នេះ OK អ្នកទាំងអស់គ្នាដោយសារសេវាខ្ញុំសូឥឡូវចាំតិចធ្វើការថយចូលមកកាន់ TikTok Studio យើងសារទៀតមក OK ឥឡូវនេះវាបានលោតមកហើយរងចាំតិច OK ឥឡូវនេះវាបានលោតមកកាន់មុខងាររកលុយរបស់យើងហើយបងប្អូនឥឡូវយើងធ្វើការចូលមកកាន់កន្លែងនេះកន្លែងគេដាក់ថាកម្មវិធីរង្វាន់លើកទឹកចិត្តនេះចូលមកនៅពេលបងប្អូនចូលមកហើយបងប្អូននឹងឃើញ event game ដែលយើងត្រូវលេងណាបងប្អូននេះគឺ event ថ្មីគេទើបតែទម្លាក់ពី event នេះបងប្អូនគេទើបតែទម្លាក់ឥឡូវនៅក្នុង channel របស់ខ្ញុំខ្ញុំបានធ្វើការចេញវីដេអូនៅរបៀបយើងធ្វើការលេងជាមួយ event ហើយឥឡូវខ្ញុំធ្វើការចេញវីដេអូនៃការ set up ម្ដងឥឡូវយើងចូលមកកាន់កន្លែងនេះរង្វាន់របស់អ្នកនេះនៅកន្លែងនេះបងប្អូន OK នៅពេលបងប្អូនចូលមកដល់កន្លែងនេះបងប្អូននឹងឃើញកន្លែងរង្វាន់សរុបនេះនៅពេលបងប្អូនផុសវីដេអូទៅវានឹងមានលោតរង្វាន់នៅកន្លែងហ្នឹងសម្រាប់បងប្អូនដែលលេង event ណាឥឡូវយើងធ្វើការចូលមកកាន់កន្លែងហ្នឹងមកបងប្អូនឃើញកន្លែងសញ្ញាព្រួញទូចនេះបងប្អូនកន្លែងសញ្ញាព្រួញហ្នឹងចុចចូលមក OK នៅពេលដែលបងប្អូនចូលមកហើយវានឹងលោតផ្ទាំងបែបនេះវាដាក់ថានៅពេលរៀបចំនៅពេលរៀបចំរួចអ្នកនឹងទទួលបានការទូទាត់នៅថ្ងៃទី15រាល់ខែ promotion បើមាន setting ហ្នឹងហើយកន្លែងនេះវាដាក់ឲ្យយើងរៀបចំយើងរៀបចំជាមួយនឹង PayPal OK ឥឡូវយើងធ្វើការស្នើកន្លែងនេះសិនមកចុចកន្លែងរៀបចំឥឡូវនេះមកនេះកន្លែងសក្រហមហ្នឹង OK ឥឡូវមកដល់កន្លែងនេះវាឲ្យយើងរៀបចំហើយនេះវិធីទូទាត់ប្រាក់ឥឡូវយើងចុចចូលកន្លែងហ្នឹងមកសម្រាប់ account USA វាមានផ្ទាំងរៀបចំខុសពី account Brazil បងប្អូនឥឡូវនេះយើងធ្វើការចូលមកកាន់ PayPal របស់យើងចូលទៅកន្លែង PayPal មកហើយសម្រាប់ជា account មួយនេះគឺជា account Brazil បងប្អូនខ្ញុំបង្កើតនៅ Brazil ឥឡូវយើងធ្វើការចូលកាន់ PayPal OK វាផ្ទៀងផ្ទាត់លេខកូដជាមួយនឹង Gmail ឥឡូវយើងធ្វើការចូលទៅកាន់ Gmail សិនមកអូនេះបងប្អូនវាមានលោតសារមកដែរទេ OK យើងចូលយកសារអឺ20 42 75 91 OK 42 75 91 OK ហ្នឹងហើយអ្នកទាំងអស់គ្នាហើយមកដល់កន្លែងនេះវាឲ្យយើងបញ្ចូលគណនី PayPal នេះយើងចុចកន្លែងបញ្ចូលគណនី PayPal មក OK វាកំពុងតែដំណើរការ OK មកដល់កន្លែងនេះវាឲ្យយើងបំពេញ វាឲ្យយើងបំពេញទីមួយយើង sign up ចូលកន្លែងនេះឥឡូវខ្ញុំធ្វើការ sign up ដោយសារ account របស់យើងមានស្រាប់ហើយបងប្អូនហើយមកដល់កន្លែងនេះយើងដាក់ប្រទេសកម្ពុជាត្រូវហើយឥឡូវខ្ញុំធ្វើការ sign up account របស់ខ្ញុំចូលសិនកន្លែងនេះយើងត្រូវការបំពេញ email ហ្នឹងហើយធ្វើការពេញ email របស់យើងនេះជា email របស់ខ្ញុំឥឡូវនេះខ្ញុំធ្វើការបំពេញ password ជាមួយនឹង PayPal password PayPal របស់យើងឥឡូវយើងពេញមក OK នៅពេលបងប្អូនបំពេញ Gmail ជាមួយនឹង password ហើយបងប្អូនចុចកន្លែងនេះបងប្អូនចុចចូលមក OK មកដល់កន្លែងនេះគេដាក់អឺនេះយើងជ្រើសរើសអក្សរខ្មែរខាងលើនេះបងប្អូន OK វាកំពុងដំណើរការហើយ OK វាកំពុងដំណើរការនេះបងប្អូនអឺខ្ញុំបានបញ្ចូលគណនីបានជោគជ័យអីបងប្អូននេះជាគណនីរបស់យើងចំនួន1000រៀលទៅដល់រាប់ម៉ឺនរាប់សែនដុល្លារអានេះគឺ1ដុល្លារអតិបរមានៃការដកចាប់ពី1ដុល្លារឡើងទៅបងប្អូនហើយនេះគេដាក់ប្រាក់គួរតែមកដល់នៅក្នុងរយៈពេល1ថ្ងៃធ្វើការ OK អញ្ចឹងវាបញ្ជាក់យើងអឺដូចថាជីវិនគេទម្លាក់លុយមកកាន់គណនីរបស់យើងក្នុងថ្ងៃទី15អញ្ចឹងរយៈពេលថ្ងៃទី16អីលុយវានឹងធ្លាក់ចូលមកកាន់គណនីរបស់យើងហើយបងប្អូនឥឡូវយើងធ្វើការថយក្រោយវិញណាដោយសារខ្ញុំបានធ្វើការបង្កើតរួចហើយអេយើងបានបានបញ្ចប់វាឥឡូវយើងធ្វើការចុចកន្លែងថាបញ្ចប់មក OK សម្រាប់បងប្អូនដែលប្រើ account ជាប្រភេទ USA ខ្ញុំនឹងធ្វើការចេញវីដេអូនៅថ្ងៃក្រោយដោយសារតែខ្ញុំមិនអាចធ្វើការចេញវីដេអូរយៈពេលមួយថ្ងៃយើងអាចធ្វើបាន2វីដេអូបានទេឥឡូវនេះវីដេអូរបស់យើងក៏មានទៅដល់ការបញ្ចប់សូមអរគុណសម្រាប់ការជួយចិត្តរបស់បងប្អូនកុំភ្លេចជួយចុច share like និងអរគុណ។